ាធននិងអ្នកជំនាញវិស្វករនៅព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2019បានបន្តប្រតិបត្តិការវាយកំទេចអាគារកម្ពស់6ជាន់ដែលសល់តែគ្រោងថ្មក្រោយពីត្រូវអាគារភ័យប្រហែលយ៉ាងសន្ធោសន្ធៅប្រតិបត្តិការនេះដឹកនាំដោយលោកទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងមានការចូលរួមពីមន្ត្រីជំនាញជាច្រើនរូបផ្សេងទៀតផងដែរសូមជម្រាបថាអ្នកជំនាញវិស្វករដែលចុះសិក្សាលើករណីនេះបានបង្ហាញប្រាប់ភ្នាក់ងារ Fresh News ឲ្យដឹងបន្ថែមថាសម្រាប់ប្រតិបត្តិការវាយកំទេចអាគារនេះសមត្ថកិច្ចអាចនឹងប្រើប្រាស់ពេលប្រមាណ1ខែទើបហើយទាំងស្រុងព្រោះអ្នកជំនាញទីមទាពេលវេលាដើម្បីសិក្សាលម្អិតបន្ថែមទៀតអំពីស្ថានភាពស៊ីម៉ង់ដែលត្រូវភ្លើងឆេះជុំវិញហេតុការណ៍គ្រោះថ្នាក់អាគារភ័យឆេះអាគារសិប្បកម្មផលិតពូកំពស់6ជាន់1អាគារនិង4ជាន់1អាគារជាមួយរោងចក្រសិប្បកម្មធំមួយនៅចំណុចផ្លូវលេខ 8BT កែងផ្លូវ 3BT ក្រុមទី4ភូមិចំរើនផល1សង្កាត់បឹងទំពុន1ខណ្ឌមានជ័យរាជធានីភ្នំពេញសមត្ថកិច្ចបានប្រើប្រាស់ពេលជាង16ម៉ោងដើម្បីបាញ់ពន្លត់ពលការហេតុចាប់ពីម៉ោង 1:20 នាទីថ្ងៃទី23រហូតដល់ម៉ោង 5 ព្រឹកថ្ងៃទី24ខែសីហាឆ្នាំ2019របាយការណ៍លម្អិតរបស់សមត្ថកិច្ចដែលបណ្ដាញប៉ាដាមីហ្វ្រេសញូទទួលបាននៅរសៀលថ្ងៃទី25ខែសីហាឆ្នាំ2019បានបញ្ជាក់ថាសម្រាប់ហេតុការណ៍គ្រោះអគ្គីភ័យដែលមិនធ្លាប់មាននៅក្នុងរាជធានីភ្នំពេញនេះបណ្ដាលឲ្យអគារសិប្បកម្មនិងសម្ភារៈឧបករណ៍ផលិតពូកជាច្រើនគ្រឿងត្រូវបានខូចខាតទាំងស្រុងស្របទឹកប្រាក់ចំនួន $3,350,000អាមេរិកដោយឡែកសម្រាប់ប្រតិបត្តិការពលត់អគ្គីភ័យនេះសមត្ថកិច្ចបានប្រើប្រាស់រថយន្តពលត់អគ្គីភ័យចំនួន45គ្រឿងប្រើប្រាស់ទឹកអស់ចំនួន261ល้านស្មើនឹងទឹក1476ម៉ាត្រគូបសមត្ថកិច្ចបានអះអាងថាករណីអគ្គីភ័យនេះបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីមិនមានការឆេះរាលដាលដល់ផ្ទះរបស់អ្នកជិតខាងនិងមិនមាននរណាម្នាក់រងរបួសឬបាត់បង់អាយុជីវិតនោះឡើយប៉ុន្តែចំពោះផ្លូវមួយចំនួនដែលត្រូវឆ្លងកាត់មកកន្លែងកើតហេតុរួមទាំងផ្ទះរបស់ប្រជាពលរដ្ឋស្ថិតនៅជាប់បរិវេណនៃកន្លែងកើតហេតុត្រូវបានក្រុមការងារមិនអនុញ្ញាតឲ្យមានការឆ្លងកាត់និងស្នាក់នៅតាមផ្ទះឡើយដើម្បីបង្ការករណីគ្រោះថ្នាក់កើតឡើងពីការបាក់រលំអគារដែលអគ្គិភ័យឆាប់ឆេះខាងលើនេះលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង